លោកអ្នកសប្បុរសជាទីមេត្រីព្រះមហាធម្មមេលង្ការោចន្ទសុជនព្រះគ្រូចតិកាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ខេត្តបន្ទាយមានជ័យនៅថ្ងៃច័ន្ទ4រោចខែមិញឆ្នាំជូតោស័កពុទ្ធសករាជ2021ត្រូវនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2021កាលពីថ្មីៗនេះលោកគ្រូពេទ្យបានបម្រើការនៅមន្ទីរពេទ្យបង្អែកមិត្តភាពកម្ពុជាជប៉ុនស្រុកមង្គលបុរីបានអញ្ជើញមកពិនិត្យព្យាបាល និងលៀងមុខរបួសប្រគេនព្រះអង្គគ្រូជាប្រចាំផងដែរហើយក្នុងថ្ងៃដ៏ដែរនេះដោយក្តីនឹករលឹកចំពោះព្រះអង្គគ្រូយុវជនសសយកស្រុកប៉ណេប្រះឧបាសិកាខៀងចាប់និងមិត្តព្រះធរកូនចៅនៅសហរដ្ឋអាមេរិកតាមរយៈឧបាសិកានៅខេត្តបាត់ដំបងពុទ្ធបរិស័ទនៅក្រុងសិរីសុផុនអតីតសមណៈវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ព្រះដេចគុណនិងពុទ្ធបរិស័ទនៅខេត្តសៀមរាប បាននិមន្តនឹងអញ្ជើញមកសួរសុខទុក្ខព្រមទាំងបានទុកដាក់នៅបច្ច័យមួយចំនួនប្រគេនព្រះអង្គគ្រូសម្រាប់ព្យាបាលអាពាធផងដែរសូមប្រគេននិងជម្រាបជូនថាប្រសិនបើព្រះសង្ឃនិងពុទ្ធបរិស័ទមានបំណងចង់អញ្ជើញមកសួរសុខទុក្ខព្រះអង្គគ្រូអាចអញ្ជើញមកកាន់វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដែលមានទីតាំងស្ថិតនៅក្នុងឃុំបោះស្បូវស្រុកប្រណេប្រះខេត្តបន្ទាយមានជ័យសូមប្រគេនពរចំពោះព្រះសង្ឃគ្រប់ព្រះអង្គនិងពុទ្ធប
ពុទ្ធពរ 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអខានឡើយសូមអរព្រះគុណនិងសូមអរគុណ